NTV នៅជិតលោកអ្នកជានិច្ចខ្ញុំឈ្មោះគំកំហួយមានស្រុកកំណើតនៅភូមិលេខ1ឃុំកងជ័យស្រុកអូររាំងឪខេត្តត្បូងឃ្មុំចា៎កូនរបស់ខ្ញុំគាត់ផ្នែក IT ជាអារម្មណ៍របស់ខ្ញុំគឺថាមានចិត្តសប្បាយរីករាយខ្លាំងណាស់គេសង្ឃថាមិនលក់ស្រួលងាយដល់កូនខ្ញុំធ្វើការងារហ្នឹងមិនបាច់ទៅរកបច្ចាក់អីទេមានសញ្ញាបត្រពិតប្រាកដខ្ញុំមានភាពវិជ្ជមានច្រើនក្នុងការទទួលសញ្ញាបត្រនៅថ្ងៃនេះមកពីគេមានជំនាញនិងចំណេះដឹងពិតប្រាកដការទទួលនៅសញ្ញាបត្រនៅថ្ងៃនេះកូនខ្ញុំអាចយកទៅប្រើប្រាស់បានជូនប្រទេសជាតិបានហើយខ្ញុំសូមអំពាវនាវដល់ទស្សនិកជនក៏ដូចជាពុកម៉ែបងប្អូននៅតាមជនបទទាំងអស់ត្រូវតែជំរុញកូនរបស់យើងសូមបីតែស្រីក៏ត្រូវជំរុញប្រុសក៏ត្រូវជំរុញមិនមែនរើសអើងតែបុរសទេគឺសូមជំរុញមានភាពថាឲ្យមានភាព gender ចូលរួមទាំងអស់ឲ្យរៀនដល់ថ្នាក់សកលវិទ្យាល័យដើម្បីយកសមត្ថភាពយកធនធានមនុស្សនៅក្នុងស្រុកខ្មែរយកទៅផ្សព្វផ្សាយថានេះធនធានស្រុកយើងក៏មានចំណេះដឹងដូចគេដែរអាចចូលប្រឡងថ្នាក់អន្តរជាតិបានជាគំនិតរបស់ខ្ញុំគឺចង់អញ្ចឹងហើយឲ្យមានធនធានពិតប្រាកដអត់ទៅបងអូនជួយដល់បងបែរវិធានីបងអូនមកទទួលសញ្ញាបត្រថ្ងៃនេះលើមុខជំនាញនេះដែរIT បងខ្ញុំមាននៅសាលា IU នេះខ្ញុំទទួលបានចំណេះដឹងច្រើនបងពីក្នុងសាលានិងក្រៅសង្គមបាទនៅសង្គមបងខ្ញុំតាមស្ញាថាអ្នកយើងជំនាញនេះសូមមេត្តាប្រើប្រាស់វាឲ្យមានប្រយោជន៍នៅក្នុងសង្គមហើយនឹងធ្វើវាឲ្យកាន់តែល្អឡើងពោលរួមខ្ញុំផ្ទាល់គឺការសប្បាយរីករាយដោយសារកូនខិតខំប្រឹងប្រែងរៀនសូត្រហើយថ្ងៃនេះជាថ្ងៃមួយដែលគេត្រូវបានគេបញ្ចប់ហើយក្នុងការជឿជននេះជាការលើកទឹកចិត្តមួយដល់កូនកូនដែលខំប្រឹងប្រែងរៀនសូត្រហើយនឹងលទ្ធផលដែលគេបានប្រកបកន្លងមកបាទខ្ញុំមកខាងខេត្តតាកែវបាទខ្ញុំជាគ្រូបរិញ្ញាគ្រូបរិញ្ញាកូនកូនស្រីបាទបាទផ្នែកខាងភាសាអង់គ្លេសកូនរបស់ខ្ញុំគឺរៀនផ្នែកខាង8អញ្ចឹងផ្នែករូបមាប៉ុន្តែទៅតាមហ្នឹងដោយសារមុខជាភាសាអង់គ្លេសហ្នឹងជាមុខជាមួយដែលវាអាចសំនៅចាំឲ្យរៀនទាំងពីរបាទន័យថាឥឡូវនេះបើសិនតែយើងចេះតែជំនាញអត់ជាភាសាអង់គ្លេសយើងធ្វើការទៅវាពិបាកអញ្ចឹងណាមុនឲ្យកូនរៀននេះយើងសាវជ្រាវដែរអញ្ចឹងណាយើងចង់បានសាលាល្អហើយតាមពិតសាលាអាយុជាសាលាមួយដែលល្អដែលឃើញថារៀនទៅកូនកូនវាប្រឹងប្រែងរៀនសូត្រនៅពុកដែរអញ្ចឹងណាអញ្ចឹងត្រូវជំរុញកូនឲ្យខំរៀនសូត្រតែហ្នឹងគឺថ្ងៃចុងក្រោយសូមមកជួយលើកទឹកចិត្តពីមុនមកដោយការសកលខ្ញុំរៀនពីមុនមកគឺថាប្រឡងប្រឡងអត់មានតែសម័យឥឡូវគឺមានការលើកចិត្តជាពិសេសខ្ញុំមកចូលក្នុងសាលបន្ទប់រោងចាំអីចឹងតែឃើញពុកម្ដាយចូលមិនមានការរំភើបដែរដល់ថាឃើញគាត់ចូលរួមចារនេះដែរមិនតែតែខ្ញុំទេសូម្បីតែក្រុមគូសានិស្សិតដទៃទៀតក៏គេមកអបអរសាទរដូចខ្ញុំដែរខ្ញុំជាសិស្សផ្នែកអក្សរសាស្ត្រអង់គ្លេសដោយសារតែវិសាអង់គ្លេសជាភាសាទី2របស់នៃបន្ទាត់ទីភាសាដើមរបស់យើងក្នុងការសង្គមការងារប្រកបកិច្ចការផ្សេងផ្សេងប្រស័យតទៅផ្សេងផ្សេងគឺត្រូវការប្រើប្រាស់ភាសាអង់គ្លេសបានជាខ្ញុំប្រឹងប្រែងរៀនរហូតដល់ទៅបញ្ចប់ថ្នាក់បរិញ្ញាបត្រភាសាអង់គ្លេសនៅសាកលវិទ្យាល័យអន្តរជាតិមានបណ្ដុះបណ្ដាលផ្នែកជាគ្រូបង្រៀនពេលដែលចាប់ទៅខ្ញុំអាចធ្វើជាគ្រូបង្រៀនភាសាអង់គ្លេសក៏បានឬក៏បម្រើការនៅក្នុងក្រសួងការងារផ្សេងផ្សេងជាចុងក្រោយខ្ញុំសូមអរគុណទៅដល់សាកលវិទ្យាធិការដែលបានបង្កើតសាកលវិទ្យាល័យនេះឡើងក៏ដូចជាឪពុកម្ដាយរបស់ខ្ញុំដែលខំខិតខំទាំងកម្លាំងកាយចិត្តចំណាយពេលវេលាលុយកាក់ទាំងស្រុងដើម្បីឲ្យខ្ញុំធ្វើការសិក្សារហូតដល់បានបញ្ចប់នៅថ្ងៃនេះស្មាព្រនាមធម្មវិចារោឆៃសៅហើយដែលជាប្រជាអធិការវត្តចាំសូរិយាកន្លែងខាងឃុំអូរសីស្រុកកំពង់តឡាយខេត្តកំពង់ឆ្នាំងក្នុងថ្ងៃនេះដែរអាត្មាក្នុងនាមជាប្រជាអធិការហើយថ្ងៃនេះគឺមានសេចក្តីសោមនស្សរីករាយដែលព្រះអង្គដែលជាគ្រូសូត្រឆ្វេងស្ដាំដែលព្រះអង្គបានសិក្សារៀនសូត្របញ្ចប់ថ្នាក់បរិញ្ញាបត្រ
នៅក្នុងសាលាអាយុនេះក៏មានសេចក្តីត្រៃអរពំនាំនៅការលើកទឹកចិត្តជូនដល់ព្រះអង្គមកសូមចម្រើនពរហើយនឹងត្រាប់ថ្វាយបង្គំណាដល់ប្រកាសណាគុណម្ចាស់គ្រប់ព្រះអង្គដែលព្រះអង្គលោកមានទឹកប្រតីហើយរួមទាំងញាតិញោមពុទ្ធបរិស័ទទាំងអស់នឹងហើយដែលជានិស្សិតទាំងអស់ដែលចង់រៀននៅសាលាអាយុនេះគឺមិនថាសាលាណាទេសំខាន់គឺមានឆន្ទៈវិរិយៈសេចក្តីព្យាយាមនឹងអត់ធ្មត់ក្នុងការសិក្សាបើតម្លៃការសិក្សានឹងថាអ្នកមានវិជ្ជាប្រៀបដូចជានាវាមានចង្កូតហើយរីឯអ្នកអត់វិជ្ជាអានឹងដូចនាវាអត់ចង្កូតអញ្ចឹងគេចង់ទៅខាងណាក៏បានដែររីឯសង្គមជាតិយើងគឺគេត្រូវការអ្នកមានចំណេះនាងខ្ញុំឈ្មោះលេងសេរីរាំងសៃនាងខ្ញុំគឺជានិស្សិតបរិញ្ញាបត្រឆ្នាំទី4ផ្នែកអក្សរសាស្ត្រអង់គ្លេសនៃសាកលវិទ្យាល័យអន្តរជាតិខ្ញុំមានអារម្មណ៍ថាសប្បាយរីករាយដែលបានទទួលនៅសញ្ញាបត្រក្រោមការខិតខំប្រឹងប្រែងរបស់ខ្ញុំរយៈពេល4ឆ្នាំកន្លងមកចំពោះការទទួលសញ្ញាបត្រនេះក្រោយពីការបញ្ចប់សញ្ញាបត្រនេះខ្ញុំនឹងយកចំណេះដឹងខ្ញុំទៅប្រើប្រាស់ទៅចែករំលែកទៅបងប្អូននិងជួយបង្រៀនបងប្អូនជំនាន់ក្រោយក៏ដូចជាចែករំលែកនៅបទពិសោធន៍ថ្មីថ្មីសម្រាប់ខ្ញុំសូមអរគុណដល់ប៉ាម៉ារបស់ខ្ញុំដែលបានចំណាយទាំងកម្លាំងកាយទាំងកម្លាំងចិត្តទាំងថវិកាដើម្បីគ្រប់គ្រងដល់ការសិក្សារបស់ខ្ញុំហើយក៏អរគុណដល់លោកគ្រូនិងសាស្ត្រាចារ្យទាំងអស់ដែលបានខិតខំបង្រៀនដល់ពួកខ្ញុំNTV នៅចិត្តលោកអ្នកជានិច្ច